តោះជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរអតិជននៅខាងវាលវែងគាត់បានឡើងមកជឿជាមួយនឹងម៉ាស៊ីន RT សេរីចាស់14សេះដែលមានលេខកូដ50បងប្អូនហើយសម្រាប់ម៉ាស៊ីននេះដែរគឺនៅស្អាតមែនទែនតែម្ដងហើយបងប្រុសគាត់បានជឿទៅជាមួយនឹងលម៉ក់ហើយមានផាលកងដៃទៀតបងប្អូនដាក់ទៅមួយឈុតតែម្ដងនេះសម្រាប់ផាលកងដៃរបស់គាត់គឺថាស្អាតមែនទែនតែម្ដងជាមួយនឹងលម៉ក់លម៉ក់មានក្តារស្រាប់បងប្អូនលម៉ក់មកទឹកតែស្អាតមែនទែនតែម្ដងស្រាប់បងប្អូនដែលចង់បានជាមួយនឹងលម៉ក់យកទៅប្រើប្រាស់នៅកន្លែងយើងខ្ញុំមានជាមួយនឹងលម៉ក់ឈើក៏មានលម៉ក់ដែកស្ទីហើយនឹងអត់ស្ទីគឺយើងមានគ្រប់ម៉ាកតែម្ដងបងប្អូនហើយទំហំក៏មានតាមនឹងដែរហើយស្រាប់តម្លៃគឺមានចាប់ពី900,000ក៏មាន1លានជាងក៏មាន2លានជាងក៏មានដែរសម្រាប់លម្អមកទឹកមកទឹកហើយតនីជូនបងប្អូនថានៅស្អាតស្អាតមែនទែនតែម្ដងអញ្ចឹងតោះបងប្អូនមកមើលជាមួយនឹងរូបរាងមួយជុំនៃម៉ាស៊ីនក៏ដូចជាលម្អផងដែរហើយសម្រាប់ឈុតនេះដែរបងប្រុសគាត់ជាវក្នុងតម្លៃត្រឹមតែ7លានទេបងប្អូនតម្លៃ7លានជាមួយនឹងម៉ាស៊ីន RT 140ហើយនឹងប៉ុង010តោះឥឡូវយើងមកមើលជាមួយនឹងមួយឈុតទៀតគឺម៉ាស៊ីន12សេះសម្រាប់ឈុតនេះដែរគឺស្អាតបងប្អូនស្អាតមែនទែនតែម្ដងបងប្អូនអាចមើលបាន RT សេរីចាស់ជាមួយនឹងប៉ុង010ដូចគ្នាហើយដាក់ទៅជាមួយនឹងលម៉ក់ដូចគ្នាបងប្អូនសម្រាប់លម៉ក់បងប្អូនអាចមើលបាននិយាយទៅបើសិនជាបានចង់បានលម៉ក់មកទឹកស្អាតស្អាតបងប្អូនអាចធ្វើការតាក់ទងបានឬក៏បងប្អូនអាចឡើងមកផ្ទាល់ក៏បានដែរបងប្អូននៅក្នុងហាងគឺមានលម៉ក់មកទឹកច្រើនមែនទែនមិនថាតម្លៃ2លានជាងក៏មាន1លានជាងក៏មានដែរហើយលម៉ក់សុទ្ធតែមានក្តារស្រាប់តែម្ដងនេះបងប្អូនអាចមើលបានគឺថាស្អាតតែម្ដងឥឡូវនេះបងប្អូនមកមើលជាមួយនឹងបោះគាត់វិញតម្លៃគឺត្រឹមតែ6លានជាងទេបងប្អូនដោយសារគាត់យកតែមួយតួឈរទេហើយម៉ាស៊ីនគាត់យកម៉ាស៊ីន12សេះបងប្អូន12សេះសម្រាប់បងប្អូនដែលមានតម្រូវការយកទៅដឹកអីវ៉ាយអីវ៉ាន់ឬក៏ដឹកស្រូវអីបងប្អូនអាចមើលបានគឺយើងមានច្រើនទៀតបងប្អូនតម្លៃទុនធានាជូនបងប្អូនតែម្ដងហើយឈុតនេះដែរតម្លៃគឺត្រឹមតែ6លានស្ដើងទេបងប្អូនបានជាមួយនឹងម៉ាស៊ីន12សេះបងប្អូនម៉ាស៊ីន12សេះគឺស្អាតមែនទែនតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលចង់បានឈុតមានតឹងលម៉ក់បងប្អូនអាចធ្វើការតាក់ទងមកបានឬក៏បងប្អូនអាចឡើងមកមើលផ្ទាល់ក៏បានដែរមើលជាមួយនឹងលម្អយើងផងដែរបងប្អូនហើយឈុតដូចបងប្រុសតម្លៃ6លានជាងតម្លៃ7លានជាងក៏យើងមានដែរស្អាតមែនទែនបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានអាចតាក់ទងមកកាន់ហាងយើងខ្ញុំបានគឺយើងមាននៅក្នុងស្តុកច្រើនទៀតបងប្អូនហើយសម្រាប់បងប្អូនដែលមានជាមួយនឹងលម្អចាស់ក៏អាចធ្វើការវៃដូរយកជាមួយនឹងលម្អថ្មីបានដែរឬក៏បងប្អូនមានជាមួយនឹងកុយយន្តចាស់វៃដូរកុយយន្តថ្មីក៏បានដែរបងប្អូនឥឡូវនេះយើងមកមើលជាមួយនឹងមួយគ្រឿងទៀតដែរលេខកូដ317ម៉ាស៊ីន RT សេរីចាស់14សេះដែរបងប្អូន14សេះប៉ុង010ហើយសម្រាប់ឈុតនេះដែរបងប្អូនគឺយើងដឹកឲ្យគាត់តែម្ដងគាត់នៅខាងថ្មគល់គាត់ជឿជាមួយនឹងមួយឈោនេះបងប្អូនស្អាតមែនទែនតែម្ដងជាមួយនឹងសេរីចាស់ហើយសម្រាប់តម្លៃវិញគឺទុនមែនទែនបងប្អូនតម្លៃត្រឹមតែ5លានជាងទេបងប្អូន5លានជាងជាមួយនឹងម៉ាស៊ីនសេរីចាស់14សេះសម្រាប់បងប្អូនដែលស្រឡាញ់ជាមួយនឹងសេរីចាស់14សេះបងប្អូនអាចមើលក្នុងវីដេអូនេះបានគឺស្អាតមែនទែនតែម្ដងតម្លៃគឺត្រឹមតែ5លានជាងទេហើយឥឡូវនេះដែរបងប្អូនសេរីចាស់14សេះក៏យើងមានតម្លៃ4លានជាងដែរសម្រាប់បងប្អូនដែលចង់បានជាមួយនឹងសេរីចាស់តម្លៃទុនឥឡូវនេះក៏យើងមានស្តុកដែរបងប្អូនមានច្រើនមែនទែនតែម្ដងអញ្ចឹងចង់បញ្ជាក់បន្តិចសម្រាប់បងប្អូនដែលចង់វាយដូរជាមួយនឹងកុយយន្តចាស់យកជាមួយនឹងកុយយន្តថ្មីបងប្អូនអាចធ្វើការតាក់ទងមកកាន់ហាងយើងខ្ញុំបានដែរអញ្ចឹងវីដេអូយើងមានតែប៉ុណ្ណឹងទេអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតែងតែជួយគាំទ្រក៏ដូចជាជឿទុកចិត្តមកកាន់ហាងយើងខ្ញុំអញ្ចឹងបងប្អូនអរគុណច្រើនហើយកុំភ្លេចជួយ like page ក៏ដូចជា subscribe YouTube ម្នាក់មួយផងបងប្អូនអរគុណច្រើនបងប្អូនទាំងអស់គ្នា